ចំណុចនៅលើរាងកាយរបស់មនុស្សប្រុសកាន់តែធំកាន់តែបង្ហាញអំពីជីវិតដ៏សម្បូរបែបមិនខ្វះខាតរឿងលក្ខណៈនោះឡើយបរិមាណដែលមាន3ចំណុចនេះនៅលើរាងកាយរបស់ពួកគេដែលមានទំហំកាន់តែធំនោះនឹងកាន់តែមានសំណាងជីវិតសម្បូរបែបមិនខ្វល់រឿងខ្វះខាតលុយកាក់នោះទេទី1មានជើងធំបើយោងតាមការបង្ហាញអំពីរយៈវិជ្ជាប្រសិនបើមនុស្សម្នាក់មានជើងធំច្រើនតែជាមនុស្សដែលទទួលបានការគោរពនិងកោតសរសើរពីមនុស្សជុំវិញខ្លួនបរិះនេះច្រើនតែមានភាពរឹងមាំនិងធន់ជាមួយនឹងចរិតលក្ខណៈនៅពេលបង្កើតរបស់អ្វីមួយពួកគេច្រើនតែព្យាយាមអស់ពីសមត្ថភាពដើម្បីសម្រេចបំណងប្រាថ្នារបស់ពួកគេនៅក្នុងបុគ្គលិកលក្ខណៈរបស់មនុស្សដែលមានជើងធំបែបនេះពួកគេជាធម្មតាគឺមានភាពស្មោះត្រង់ឧស្សាហ៍ព្យាយាមមានទេពកោសល្យនិងចំណេះដឹងខ្ពស់ភាពជោគជ័យកើតឡើងចំពោះពួកគេយ៉ាងឆាប់រហ័សនិងងាយស្រួលដរាបណាពួកគេចង់បានវានៅក្នុងដៃលុយកាក់មាសប្រាក់ក៏តែងតែរត់តាមពួកគេផងដែរបើយើងនិយាយនៅក្នុងជីវិតអាពាហ៍ពិពាហ៍និងស្នេហាពួកគេតែងតែស្វែងរកភាពល្អឥតខ្ចោះបើទោះបីវាធ្វើឲ្យពួកគេពេលខ្លះអស់កម្លាំងយ៉ាងណាក៏ដោយក៏ប៉ុន្តែតាមពិតដោយទេពកោសល្យធម្មជាតិរបស់ពួកគេនោះរឿងល្អៗនឹងឈានមករកពួកគេជានិច្ចទី2តងត្រចៀកធំហើយវែងនៅក្នុងវិស័យនរវិជ្ជាប្រសិនបើមនុស្សប្រុសណាមានត្រចៀកធំជាងធម្មតាច្រើនតែជាមនុស្សឆ្លាតត្រចៀកធំទូលាយគឺមានលក្ខណៈសប្បុរសនិងអស់ពីដួងចិត្តសម្រាប់គ្រួសារនិងជាមួយមិត្តភក្តិជាដើមមនុស្សប្រុសដែលមានត្រចៀកធំគឺបង្ហាញអំពីភាពក្លាហានជាងមនុស្សធម្មតាដែលមានហេតុផលរឹងមាំចង់រៀននិងចូលចិត្តឆ្វេងយល់និងស្វែងរករបស់ថ្មីថ្មីដែលអាចទទួលបានជោគជ័យយ៉ាងងាយស្រួលក្នុងឆាកជីវិតរបស់ពួកគេនៅក្នុងបុគ្គលិកលក្ខណៈមនុស្សទាំងនេះក៏មានភាពវាងវៃផងដែរដែលបានបែងចែកច្បាស់រវាងពណ៌ខ្មៅនិងសពីស្ដាំទៅឆ្វេងជាដើមត្រចៀកធំក៏ជាសញ្ញារបស់មនុស្សដែលមានសុខភាពល្អមានបុគ្គលិកលក្ខណៈនិងមានការប្រុងប្រយ័ត្នខ្ពស់ដូច្នេះវាងាយស្រួលក្នុងការបំពេញការងារសម្រាប់ពួកគេទី3រុនផ្ចិតធំនិងរាងពងក្រពើបើយោងតាមវិទ្យាសាស្ត្រនរវិទ្យាមនុស្សម្នាក់ដែលមានរន្ធផ្ចិតរាងពងក្រពើទ្រវែងនិងធំទូលាយនោះជាធម្មតាអ្នកនឹងជួបជាមួយនឹងមនុស្សដែលមានសំណាងនៅក្នុងដំណើរជីវិតរបស់អ្នកជាពិសេសអ្នកដែលមានមាត់ទូលាយភាពរុងរឿងនិងវិបុលភាពមានគុណសម្បត្តិជាច្រើននៅក្នុងជីវិតមិនត្រឹមតែក្នុងអាជីពប៉ុណ្ណោះទេពួកគេថែមទាំងមានអត្តចរិតល្អនិងទ្រព្យសម្បត្តិស្ដុកស្ដម្ភទៀតផងនាពេលអនាគតក៏ប៉ុន្តែផ្ទុយទៅវិញចំពោះអ្នកដែលមានផ្ចិតរាងពងក្រពើក៏ប៉ុន្តែមានទម្រង់តូចចង្អៀតនោះមនុស្សប្រភេទនេះប្រឈមនឹងការលំបាកច្រើនខំប្រឹងធ្វើការច្រើនតែមិនទទួលលទ្ធផលល្អនោះឡើយ